បងគ្នាអ្នកណាដែលចូលចិត្តត្រីមែននេះអូនេះគឺត្រីក្នុងផ្ទះអ្នកគ្រូមលិតាណោះអូខេគ្រូសាស្ត្ររបស់អ្នកគ្រូគាត់ចិញ្ចឹមត្រីអូយតែឯងខ្លះទេនេះស្អាតពណ៌នេះស្អាតមែនទេណោះអេអូខេនេះទៅមើលនោះទៀតវ៉ាវតែធំមែនតើអានេះគឺប្រហែលអាយុជិត10ឆ្នាំហ៎10ឆ្នាំហ៎នោះស្អាតស្អាតត្រីនឹងហើយវាទឹកទឹកវាលឺឲ្យយើងស្ងប់ណាវាធ្វើឲ្យយើងមានអារម្មណ៍ល្អអ្នក stress វិញអ្នករូប stress រឿងការងារអីចឹងមកកន្លែងត្រីហ្នឹងវាធ្វើឲ្យអ្នកគ្រូមានអារម្មណ៍ល្អស្លឺសលេងទឹកហើយឃើញត្រីវាហែលអារម្មណ៍ល្អមែនតើនោះអានោះទៀតនោះហេច្រើនអានេះច្រើនមានទៀតមានមួយថាំងទៀតមាន2ថាំងមាន3ថាំងមែននេះអាហ្នឹងគឺ2ថាំងហ្នឹងអានេះគឺនេះមែននេះមួយថាំង2ហើយនឹងមួយទៀតនោះគឺអាទូចមែននេះអាទូចនោះអាទូចនេះគឺអីមានត្រីទូចទូចនេះទៀតនេះហើយមានដើមឈើនេះដើមឈើហ្នឹងវាធ្វើឲ្យយើងមានអារម្មណ៍ល្អវាធ្វើឲ្យយើងនិយាយទៅអ្នកដែលធ្វើការ stress ត្រូវតែមានដើមឈើច្រើនៗនៅក្នុងផ្ទះអូខេអឺត្រង់បានហ្នឹងណា